Tilly, Tilly Ball, close your eyes now. Someone's walking outside and knocks on the door. រឿងថ្ងៃនេះបានកើតឡើងចំពោះភរិយាបងប្រុសម្នាក់ដែលមានឈ្មោះថាបងលីបងលីមានវ័យប្រមាណ40ឆ្នាំបច្ចុប្បន្នគឺជាកម្មករនៅលើកប៉ាល់មួយដ៏ធំនៅខេត្តព្រះសីហនុអញ្ចឹងកប៉ាល់ហ្នឹងជាកប៉ាល់ដឹកប្រេងឬក៏ជាកប៉ាល់ដឹកទំនិញយើងអត់ដឹងទេពួកគាត់អត់បានបញ្ជាក់ដែរការងាររបស់បងលីគឺតម្រូវឲ្យគាត់ត្រូវស្នាក់នៅលើកប៉ាល់ទាំងថ្ងៃទាំងយប់តែម្ដងហើយពេលខ្លះគឺគាត់ត្រូវឡើងមកស្នាក់នៅកំពង់ផែរយៈពេលចន្លោះពីមួយអាទិត្យទៅកន្លះខែម្ដងទើបគាត់បានត្រឡប់ទៅលេងផ្ទះជួបជុំជាមួយនឹងគ្រួសាររបស់គាត់គ្រួសារបងលីមានសមាជិក6នាក់គឺមានប្រពន្ធគាត់ដែលមានអាយុទៅតែ25ឆ្នាំតែប៉ុណ្ណោះក្មេងដែរគឺជាគ្រូបង្រៀននៅសាលាក្បែរផ្ទះមានឪពុកម្ដាយក្មេងគាត់ហើយនឹងកូនតូចៗអាយុ3ឆ្នាំម្នាក់ហើយនឹង1ឆ្នាំម្នាក់ទៀតផងជីវភាពគ្រួសាររបស់បងលីគឺសមរម្យកាលនោះបងលីប្រាប់ថាប្រពន្ធរបស់គាត់ត្រូវវិញ្ញាណខ្មោចចូលខ្លួនផងខ្មោចគ្រប់គ្រងលើខ្លួនផងព្រោះរឿងទទួលបានដីគេមរតកពីជីដូនជីតាតែជាសំណាងល្អគាត់បានទៅរកព្រះសង្ឃមួយអង្គជួយតន់បើមិនដូច្នោះទេគាត់អាចនឹងបាត់បង់ប្រពន្ធជាទីស្រឡាញ់របស់គាត់ជារៀងរហូតក៏ថាបានដែរហើយទម្រាំតែគាត់បានដឹងពីការពិតគ្រប់យ៉ាងប្រពន្ធរបស់គាត់ស្ទើរតែខ្លាចទៅជាមនុស្សឆ្កួតបាត់ទៅហើយនឹងមានរឿងស្មានមិនដល់ជាច្រើនបានកើតឡើងនៅក្នុងឆ្នាំនោះព្រោះជាឆ្នាំដែលប្រពន្ធបងលីគឺមានរាសីដាក់ខ្លាំងមែនទែនដែលធ្វើឲ្យគាត់តែងតែជួបនៅរឿងមិនល្អរឿងអពមង្គលជាពិសេសគឺជួបតែពពួកអមនុស្សដែលចូលមកគ្រប់គ្រងផ្លូវចិត្តតែម្ដងអញ្ចឹងឆ្នាំដែលអពមង្គលរាសីដាក់ហ្នឹងវាជាឆ្នាំគត់ទេមើលទៅឆ្នាំគត់គាត់ទៅប្រហែលជាគាត់អត់បញ្ជាក់តែវាជាឆ្នាំគត់ទេដឹងឆ្នាំគត់ហ្មងក្រៅពីហ្នឹងអត់អីវាដោយដែរដោយដែរបងលីបានប្រាប់ថារឿងដែលគាត់បានជួបនោះគឺនៅប្រហែលជាអំឡុងឆ្នាំ2018នេះតែប៉ុណ្ណោះថ្ងៃមួយពេលគាត់កំពុងតែចុះពីកប៉ាល់ទៅវិញគាត់ក៏បានទទួលទូរស័ព្ទពីឪពុកក្មេកគាត់ថាឲ្យគាត់ប្រញាប់ទៅផ្ទះវិញជាបន្ទាន់ព្រោះប្រពន្ធនិងកូនស្រីរបស់គាត់ដែលមានអាយុប្រហែលជា10ឆ្នាំបានជួបគ្រោះថ្នាក់ចរាចរណ៍ដោយបានជិះម៉ូតូជ្រុលចង្កូតទៅបុកជាមួយនឹងសត្វគោដែលកំពុងតែដើរនៅកណ្ដាលថ្នល់ពេលត្រឡប់មកដល់ផ្ទះវិញបងលីក៏ប្រញាប់រត់ទៅរកប្រពន្ធរបស់គាត់ដោយក្តីបារម្ភខ្លាំងមែនទែនប៉ុន្តែมันបានកើតអ្វីធ្ងន់ធ្ងរពេកនោះទេព្រោះក្រោយកើតហេតុប្រពន្ធបងលីត្រូវរលត់ដៃរលត់ជើងថ្លោះកដៃកជើងតែពេលគ្រោះថ្នាក់នោះគាត់អាចជិះម៉ូតូដឹកក្មួយប្រុសត្រឡប់មកវិញបានធម្មតាព្រឹកឡើងបងលីក៏ប្រញាប់រស់រាន់ចេញម៉ូតូដើម្បីដឹកប្រពន្ធរបស់គាត់យកទៅមន្ទីរពេទ្យខេត្តភ្លាមៗដែរហើយក្រោយពីត្រួតពិនិត្យហើយលោកគ្រូពេទ្យក៏ប្រាប់ថាក៏ជើងប្រពន្ធរបស់គាត់នឹងដួលត្រូវកន្លែងសំខាន់ដែរគឺផ្លាត់ឆ្អឹងដូច្នេះត្រូវតែធ្វើការវះកាត់ទៅបានបានថាពេលដែលផ្លាត់ដបងអត់ទាន់ឈឺទេអ្នកខ្លះតែការប៉ុតទៅគឺធ្ងន់ធ្ងរដែរពេលផ្លាត់ដបងវាជោវាអត់ចាំកន្លែងដែលយើងត្រូវធ្វើការលើវាពេលខ្លះយើងបើកឡានជីមតូអីធម្មតាប៉ុន្តែដល់ពេលអាត្រូវធ្វើមែនតើຕົកអញ្ចឹងមិនបានក៏ដៃក៏ជើងឃើញក៏ខ្លះខ្លះនឹងមានករណីអញ្ចឹងច្រើនណាស់អ្នកខ្លះដួលគ្រោះថ្នាក់ចរាចរណ៍អ្នកដែលគ្រោះថ្នាក់ហ្នឹងដើរទៅរកប៉ែតខ្លួនឯងហើយទៅសន្លប់នៅប៉ែតខ្ញុំក៏ធ្លាប់ដែរហើយមានករណីនោះដែលលោកគ្រូប៉ែតប្រចាំកន្លែងហ្មងគាត់ប្រាប់យើងណាអ្នកជំងឺហ្នឹងកាន់ដៃគាត់តែដាច់ពេលដែលគ្រោះថ្នាក់ចរាចរណ៍ប្រាប់ថានេះដៃខ្ញុំលោកគ្រូមានសតិមកនិយាយជាមួយគ្រូប៉ែតអាដៃខ្ញុំក៏មានអាមួយទៀតពោះចឹកវាយពោះឡើងងាប់ហើយជក់ពោះនឹងថងយកមកទៀតអាហ្នឹងក៏ល្អដែរបាទស្ដាប់ទៅវាដូចជាអត់រឿងដែលអត់គួរទៅរួចឯងប៉ុន្តែវាកាត់ឡើងប៉ិតនៅមន្ទីរពេទ្យប៉ិតមកតែយើងចុះវេនយាមណោះប៉ុន្តែនៅពេលនោះប្រពន្ធបងលីប្រកែកមិនចង់ធ្វើការវះកាត់នោះទេអាហ្នឹងគឺសឹងតែ60-70% ឯងអ្នកជំងឺនៅពេលដឹងរឿងអញ្ចឹងតែងតែអត់ចង់វះកាត់ជាពិសេសគឺនៅពេលដែលរបស់ត្រូវវះកាត់ប៉ុន្តែគាត់អត់ឈឺខ្លាំងគាត់ទ្រាំបានគាត់គិតថាអត់អីព្រោះគាត់ខ្លាចមុខកំបិតហើយម្យ៉ាងរឿងដែលសំខាន់នោះគឺអត់ចង់ចំណាយលុយច្រើនគិតថាធម្មតាទៅក៏វាគង់តែជាក្រោយមកពួកគាត់ទាំងពីរនាក់ក៏បានសម្រេចចិត្តថានឹងទៅរកគ្រូខ្មែរចាប់សរសៃឬក៏គ្រូស្ដោះផ្លុំនៅតាមភូមិវិញព្រោះអាចមានតម្លៃធូរថ្លៃជាងនិងមានប្រសិទ្ធភាពល្មមអាចទុកចិត្តបាននេះឯងជាបញ្ហាដែលយើងធ្លាប់ជួបហើយអាហ្នឹងគឺយើងអត់និយាយអត់បានហ្មងពួកអីគេពួកយើងគឺទទួលនៅបញ្ហា
បងប្អូនយើងដែលគាត់មកព្យាបាលនៅមន្ទីរពេទ្យហើយបញ្ហាលើកទី1គឺគាត់អត់មានថវិកាគាត់ក៏សម្រេចចិត្តត្រឡប់ទៅហកគុកខ្មែរវិញហើយដឹងមិនអត់នៅពេលដែលក្រោយនឹងអា complication អាភាពស្មុគស្មាញនៃការព្យាបាលទាំងអស់ហ្នឹងវាកើតឡើងគាត់ក៏ត្រឡប់មកហៅគ្រូពេទ្យបច្ចុប្បន្នវិញហ្នឹងហើយទីបំផុតគឺជួយអីអត់កើតទេតែឥឡូវនេះយើងមានបោះសសយើងមានអីច្រើនឯងព្រើអាហ្នឹងទៅព្រោះបាក់ដៃបាក់ជើងខិចដៃខិចជើងអីរបស់អញ្ចឹងព្រើបានស្រួលមែនតើពីមុនជួបច្រើនមែនតើបានថាដៃហ្នឹងតាមពិតត្រូវតមកវិញបានជាប់ស្អាតបាតណាតែគាត់អត់ព្រមធ្វើជាមួយនឹងលោកគ្រូពេទ្យទេគាត់ក៏ទៅរកគ្រូខ្មែរគ្រូនេះគ្រូនោះអញ្ចឹងទៅ8ខែមកដៃហ្នឹងវិជ្ជាពីបាត់ចេះហើយដៃហ្នឹងគឺបានដោះជាប់គ្នាបាត់ហើយអីដែលយើងអាចជួយគាត់បានបើសិនជាចង់ជួយមែនត្រូវតែអាផ្ដាច់ឆ្អឹងនឹងឡើងមកវិញដើម្បីឲ្យវាធំមកវិញពេលខ្លះយើងមិនចាំបាច់យើងធ្វើទៀតហើយពេលខ្លះបើអាយុគាត់រៀងចិនណារៀងអីទៀតគឺលេងប៉ះពាល់មកអញ្ចឹងដៃហ្នឹងគឺកងងចេះរហូតប្រោយបន្ទាប់មកទៀតពួកគាត់ក៏បានសម្រេចចិត្តទៅរកគ្រូចាប់សរសៃនៅក្នុងភូមិម្នាក់ដែលល្បីក្រោយទទួលការស្ដោះផ្លុំតម្រង់ឆ្អឹងនិងចាប់សរសៃអាការៈភរិយារបស់បងលីក៏បានធូរស្បើយមែនតែនគឺគាត់អាចដើរបានធ្វើការបានធម្មតាហ្នឹងហើយសសឹងតែជាករណីដែលធ្វើឲ្យគេជឿទៅលើគ្រូខ្មែរដោយសារតែពេលកាច់ទៅភឹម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 អ្នកជំងឺដើរបានប៉ុន្តែរំលងមិនយូរប៉ុន្មានប្រហែលជាមួយអាទិត្យក្រោយមកប្រពន្ធបងលីក៏ចេះតែស្រកសាច់ធ្លាក់ខ្លួនស្គមទៅស្គមទៅពីមួយថ្ងៃទៅមួយថ្ងៃហើយកាយផ្នែកចាប់ផ្ដើមឡើងខ្មៅខុសប្លែកពីធម្មតាបងលីប្រាថ្នាប្រពន្ធគាត់ដែលធ្លាប់តែជាមនុស្សមានសាច់មានឈាមស្រស់ស្អាតតាំងពីគីឡូ50ជាងស្រាប់តែស្រកគីឡូមកនៅសល់ត្រឹមតែ40គីឡូជាងទៅវិញរឿងនេះបានធ្វើឲ្យឪពុកម្ដាយនិងបងលីមានការងឿឆ្ងល់យ៉ាងខ្លាំងដោយសារមានការមន្ទិលសង្ស័យនៅក្នុងចិត្តបងលីក៏បានសុំច្បាប់សម្រាកនៅកន្លែងការងារហើយក៏បាននាំប្រពន្ធគាត់ទៅពិនិត្យសុខភាពនៅមន្ទីរពេទ្យតូចធំល្បីៗជាច្រើននៅក្នុងខេត្តព្រះសីហនុប៉ុន្តែក្រោយត្រួតពិនិត្យសុខភាពរាងកាយគ្រប់យ៉ាងចម្លើយពីគ្រូពេទ្យគឺដូចគ្នាទាំងអស់ថាប្រពន្ធរបស់គាត់គ្មានជំងឺប្រចាំកាយអ្វីនោះទេគាត់គ្រាន់តែហត់ឬក៏ stress នឹងការងារផ្ទះតែប៉ុណ្ណោះគ្រូពេទ្យក៏បានឲ្យថ្នាំប៉ូវកម្លាំងនិងណែនាំថាឲ្យប្រពន្ធបងលីនឹងព្យាយាមញ៉ាំអាហារឲ្យបានច្រើនបំពេញសុខភាពហើយនឹងសម្រាកឲ្យបានគ្រប់គ្រាន់តាមលទ្ធភាពដែលអាចធ្វើបានដោយនៅមិនស្ងប់ក្នុងចិត្តចុងក្រោយបងលីក៏សម្រេចចិត្តថានឹងនាំប្រពន្ធរបស់គាត់ទៅស្រោចទឹកលើករាសីនៅឯវត្តនឹងរកព្រះសង្ឃខាងពូកែមួយអង្គដើម្បីមកជួយមើលផងដែរក្រែងលោកប្រពន្ធរបស់គាត់នឹងត្រូវអំពើគេជាដើមព្រឹកថ្ងៃបន្ទាប់បងលីក៏បានដឹកប្រពន្ធរបស់គាត់ទៅស្រោចទឹកនៅវត្តដល់ល្បីមួយបាទកន្លែងហ្នឹងគឺគាត់សុំមិនបញ្ចេញឈ្មោះទេនឹងបាននិមន្តព្រះសង្ឃមួយអង្គដើម្បីឲ្យជួយគុណគូមើលជើងលេខចឹងទៅក្រែងប្រពន្ធរបស់គាត់នឹងត្រូវបានគេដាក់អំពើគាត់បានទៅល្មើសទៅលើព្រលឹងវិញ្ញាណខាងណាខាងណីចឹងណាក្រោយគុណគូចាប់សពគ្រប់ព្រះសង្ឃចៅអធិការវត្តក៏បានមានសង្ឃដីកាប្រាប់ទៅបងលីថាប្រពន្ធគាត់ពិតជាត្រូវវិញ្ញាណពួកអមនុស្សតាមមកយាយីមែនតែព្រះអង្គមិនអាចដោះស្រាយបានទេព្រោះព្រះអង្គគឺជាព្រះសង្ឃបដិបត្តិធម៌គ្មានមុនវិជាអាគមអោមអាមអ្វីនោះឡើយបន្ទាប់ពីបានដឹងដូច្នេះហើយបងលីក៏បានថ្វាយបង្គំលាព្រះសង្ឃអង្គនោះត្រឡប់មកផ្ទះវិញតែមុននឹងចាក់ចេញគាត់ក៏បានឆ្លៀតចេញទៅសួរលោកតាអាចារ្យវត្តនិងដូនជីថាតើពួកគាត់មានស្គាល់គ្រូមុនអាគមណាដែលខ្លាំងពូកែអាចជួយប្រពន្ធគាត់បានដែរឬទេភ្លាមនោះក៏មានកូនសិស្សលោកម្នាក់បានដើរមកជិតបងលីនិងបានខ្សឹបប្រាប់គាត់ថាមានគ្រូមុនអាគមល្បីឈ្មោះម្នាក់នៅភូមិត្បូងគេល្បីថាគាត់ខ្លាំងរឿងដោះអំពើណាបងបងលីឮបែបនេះហើយអរណាស់គាត់ក៏បានសួរនាំនិងសុំលេខទូរស័ព្ទលោកគ្រូនោះពីកូនសិស្សលោកតុកក្រោយបានលេខទូរស័ព្ទហើយយប់នោះបងលីក៏បានខលទៅសួរនាំលោកគ្រូនឹងបាននិយាយណាត់គ្នាឲ្យរួចជាស្រេចតែម្ដងស្អែកឡើងបងលីក៏មិនរងចាំយូរដែរក៏បានប៉ឹងឲ្យប្អូនគាត់យកឡានមកដឹកគាត់និងប្រពន្ធរបស់គាត់នឹងទៅឯភូមិខាងត្បូងដើម្បីទៅផ្ទះលោកគ្រូមុនអាគមនោះតែម្ដងផ្ទះលោកគ្រូនោះគឺស្ថិតនៅចុងភូមិរៀងដាច់ស្រយាលពីគេឯងបន្តិចនិងមានរៀបចំជាលក្ខណៈអាសនៈបែបធរអាហើយគាត់ក៏មានរាងចំណាស់អាយុប្រហែលជា60ឆ្នាំទៅហើយដែលគេស្គាល់គាត់ថាគឺជាគ្រូបញ្ជាន់រូបដោះអំពើបែបបុរាណម្នាក់ដែលមានឈ្មោះល្បីខ្លាំងមែនទែនប្រចាំភូមិមកដល់ភ្លាមលោកគ្រូក៏ចាប់ផ្ដើមធ្វើតាមពិធីបុរាណរបស់គាត់របៀបរបបចឹងទៅហើយក៏បានផ្ដាំបងលីថាស្អែកឡើងត្រូវនាំប្រពន្ធរបស់គាត់ហ្នឹងមកធ្វើពិធីម្ដងទៀតកុំបីខានក្រោយចប់ពិធីបងលីក៏បាននាំប្រពន្ធរបស់គាត់ត្រឡប់ទៅផ្ទះវិញតែសភាពប្រពន្ធរបស់គាត់ក៏មិនបានប្រសើរឡើងដែរ
ลึกนี่ประปรบกัดเจ้าใต้ระอูท่าไม่ก็มีอารมณ์ท่าอ้อกำลังคลั่งไหมละฮัดละให้ต้นใดต้นจึงให้พนัยระบกัดจังแต่บัดพนัยเกงตายบันเนาะในตามพลอยจีลันตลอดหมกไว้เนี่ยบองลีท่าจังประตูกรูปเซิงมือมาดองใต้อุปมาได้ขมิระบกัดขอดปลุกจำมือท่าตาปิดทีทายสายนั้นนังมีนเอาไว้ไปต่อตีนไกรล็อกบันทุสบายเชียงนี่เปนุขนมเช็ดบองลีตอบประมาคลางเหม็นเต้นกัดกันแต่บารมปีสกปรกประปนระบกอดที่ปีแท้คือสวัสดิ์เพียรทัตตากอดนั่งหนึ่งมีนไอการลางในทางไอใส่ประกลางหมดดอลบ่งลีบันดักประปนระบกอดเติบเตะลูกครูนั่งตังปีประล้มมองประมุ่ยประตายมาดองแต่ดอลพลีมลูกครูก็จะประดามทวีปที่ระบกอดได้การทุบประปีสอสายสุดทว่าในเลือกกับบาประปนบ่งลีพ้องสุดทว่าบานมวยสันตุประปนบ่งลีก่อจะประดามสายสาวโยมาต่ำเพิ่งแต่ดองสาวสาวด้วยอัดมีถึงไอ้สาวสาวโยสาวโยโดนเหมือนแม่จื้อคลุนกอดจังหายไปต่อเมาก็จับดำยุ่มเป็นแม่ดองยุ่มโยยุ่มโยยุ่มสาวยุ่มสาวด้วยเหมือนนู้อัดขบสเตยังกลายมอกก็ตรลับได้ชี้สับเพียบทอมดาวิงหายประปนบังลีก็เจ็ดแต่นุยฮอตอ้อกำลังคลั่งเหม็นเต้นสงบบัดในละหดจับปิธีลูกครูกับพระดำเอาบังลีธาใส่ล้างเตรนนอมประปุระบกวัดหมกทเวปิธีมาลองติดดับเบย์จีกเก็ตบรรจับกลมรบใบทั้งไงอ๋อจังเหม็นทเวตะปีนะทุบใบทั้งไงบังลีก็ใจแต่ทเวตามบัดดำลูกครูเตยทเวไม่เอาจับจับเตยตายในขนมกากระในขนมเช็ดกวัดคือเหมือนสงบเลยปลุกเคยสับเพียบจมือประปุระบกวัดเนยแต่ทงนดอกได้ได้เหมือนเฮียนเคาะค้านใส่ล้างประลำสร้างสร้างบองลีก่อนนอนประปนระบกอดหมกดอกเตะลูกครูตามซอนียาคล้อยเป็นหมกดอกลูกครูกับบันทวีปทิศด้วยมาซาลไม่ได้แต่เหลือนี้กอดบันเอาประปนบองลีเด็กเลือกแกรหรือใส่มวยหายดักกับบ้านดมเน่ตึกตึกขังเลยบรรทบหมกกอดกับบันเอาทุบปรำปีสอใส่โกตักขนมเติลพร้อมแต่งสดทว่าสดพล่อมตังปีกบ้าดอยจังจึงประปนบองลีสดประมาณบานเจียงปราณิตีคล้อยหมกประปนบังลีก็สไลด์ล่างดอยสำเร็จชื่อจับหนึ่งตระหอยุ่มคลังบมพอดปนใต้มาดองนี่สำเร็จนู่ฮะโดยจีเหมือนแม้นสำเร็จประปนก่อนนู่เต้แต่บ่ายโดยจีสำเร็จขมิ้นประมันเนี่ยเตวิ่งนี่บังให้อคินท่าในขนมขลุ่นประปนบังลีกือจีวิญญาณขมอยขมิ้นประได้กำปงตายสะทัดนู่ว้าวเป้ประปนบังลียุ่มกันแต่คลังกอดก่อจะประดามเรือขลุ่นจังกรอกลังเจ้งปีแกรโดยจีกระดือกระหอลกระหายขนมขลุ่นเคยสับเพียบมันสรุลลูกครูก็บ้านอ้อยบังลีนั่งเออปมาได้ขมิ้งกอดช่วยจับได้จับเชิงประปนบังลีอ้อยเดือดวิ่งให้ลูกครูกอดก่อเจ็ดแต่บรรทออสุดท้อจีจานเม่ดำไม่บันดึงวิญญาณขมิ้งขมิ้งปลดนุ่งเอาเจ้งปีขลุ่นประปนบังลีอ้อยขานแต่บ้านสุดบรรดาลูกครูก็บ้านสู้เตวิญญาณขมิ้งปลดนุ่งบรรดาท่าไอ้ชินน่ะหมกปีหน้าให้เราไว้หมกในขนมคลุนเกแบบนี้ดอยก้าชื่อจกจับนังฮะโดยจีสัตทัดในขนมคลุนประปนบังลีเล้งบ้านวิญญาณขมเอาขมิงปลอนู่กอดตอบท่ายืงในกันไหลนี่อยู่เฮยยืงไอ้กานะยืงจองมินคณีเล่งเติบตามหมกในขนมคลุนวิ่งโอ้โหลือจำหลายแบบนี้เติบเฟอเอาบังลีนักเคยแต่ดาวเปได้ประปนหนึ่งโกนใส่บักวัดดูโมโต้คือปัจจัยกันหลายได้ประหลังขมิ้นปรนุสัตว์ในห้ามือเตอร์เติบเฟอเอาวิอาโจมันในขนมขลุ่มประปนบักวัดบ้านดำใบจังหมักเล้งจมูกหนึ่งโกนใส่กอดวัดประเป็นนู้ประปนบักวัดคือขมิ้นสายกอกสายจังแก่บัดโถสะสะไอเปะในหนึ่งขลุ่มดำใบกาปีขลุ่มได้ลูกครูก็เจ้าแต่โซทอบันดาหนึ่งในใหญ่ลวงลมบันดาพองกลมเรียมพองเตยประหลังขมิ้นประนุท่าไอ้เตยแต่ฉับเจ้าปีกลุนเกเตอร์บ่าวมันอันจังเตะไอ้หนึ่งจับกาประหลังไอ้เอาเนเวอร์วอลจะเชียปุ่มขั้นประหลังขมิ้นประนุกบ้านสนาเละคันท่าไอ้หนึ่งเจ้าเตยดอรับน้ำมีเนี่ยเตยเฟอร์บอนเป็นจุนกับซอยไอ้ดับใบไอ้เตยจับกำนัลซาจีทำไมบ่งลีก็บันยุดปรมนังสำนานนี้ได้ก่อนใหญ่ตอบท่าขย่มนังติดฝึกบนเอากรุบจำนวนปรำเปิลวอดตายมาดองเอาแต่ขมิ้นนี้ปรมจริงปีขลุ่นประปนระบกอดบ่งลีในใหญ่จับประปนระบกอดสักตายปรกกัดก็หลังรังพเนจรหลังสลือบบาทมทมรุ่ยก็สันลับบัดสมาร์ดใดเตอร์
ប្រមាណជាង15នាទីក្រោយមកទើបគាត់ភ្ញាក់ដឹងខ្លួនឡើងមកវិញក្រោមការសូត្រធម៌និងស្រោចទឹកមន្តពីលោកគ្រូផងក្រោយមកពួកគាត់ក៏បាននាំគ្នាត្រឡប់មកផ្ទះវិញនិងបានទៅធ្វើបុណ្យទាន7វត្តតាមការសន្យាមែនហើយចាប់តាំងពីពេលនោះមកសុខភាពរបស់ប្រពន្ធបងលីក៏រៀងធូរស្រាលខ្លាំងមែនទែនហើយគាត់ចាប់ផ្ដើមហូបបាយបានគេងបានហើយគីឡូក៏ចាប់ផ្ដើមឡើងមកវិញស្រើស្រើដែរដូចជើងកប់មកជាមួយជើងកប់អាកន្លែងគ្រោះថ្នាក់ចរាចរណ៍គឺមានជើងកប់អាជើងកប់យើងសំដៅជើងកប់វានៅធ្វើយើងគ្រោះថ្នាក់អានេះមកមកមួយវិញប៉ុន្តែរឿងរ៉ាវល្អល្អនៅក្នុងផ្ទះបងលីក៏មិនបានកើតឡើងយូរដែររំលងបានតែជាង10ថ្ងៃយប់មួយពេលដែលគ្រូសាបងលីកំពុងតែសម្រានមើលទូរទស្សន៍ជុំគ្នាប្រពន្ធបងលីស្រាប់តែកើតអាការៈចម្លែកទៀតហើយប្រកាច់ភ្នែកសបើកស្លឺតស្លឺតឡើងទៅលើនិងខ្លួនញាក់កន្ត្រាក់កន្ត្រាក់ដូចជាត្រូវខ្សែភ្លើងឆក់អញ្ចឹងបងលីភ័យណាស់ព្យាយាមចាប់ខ្លួនប្រពន្ធគាត់ឲ្យជាប់និងប្រញាប់ដឹកយកទៅមន្ទីរពេទ្យយ៉ាងលឿនទៅដល់មន្ទីរពេទ្យភ្លាមគ្រូពេទ្យបានចាក់ថ្នាំឲ្យប្រពន្ធបងលីមួយមជុលហើយគាត់ក៏កេងលក់មួយស្របក់ទៅក្រោយមកអាការៈប្រពន្ធបងលីក៏បានត្រឡប់មកធម្មតាវិញហើយគ្រូពេទ្យក៏បានប្រាប់ថាវាគ្រាន់តែជាអាការៈកន្ត្រាក់ដោយការនឿយហត់ធម្មតាតែប៉ុណ្ណោះចាក់ថ្នាំនិងលេបថ្នាំតែ3ថ្ងៃទៅជាហើយត្រឡប់មកដល់ផ្ទះវិញដោយមិនអស់ចិត្តបងលីក៏បានជិះម៉ូតូទៅរកគ្រូទីល្បីឈ្មោះនៅក្នុងខេត្តចិត្តនឹងដែលអ្នកស្រុកល្បីថាគាត់មានលក់វត្ថុស័ក្តិសិទ្ធិការពារខ្លួនពីប្រលឹងខ្មោចនានាទៅដល់ភ្លាមគាត់ក៏បានចូលទៅជួបគ្រូទីនឹងហើយបានតែងរូបព្រះអង្គខ្មៅមួយអង្គយកមកដាក់នៅលើក្បាលដំណេកប្រពន្ធរបស់គាត់ដោយសង្ឃឹមថាអាចជួយការពារនិងបណ្ដេញប្រលឹងវិញ្ញាណដែលមើលមិនឃើញតែការគិតរបស់បងលីគឺមិនដូចការពិតឡើយថ្ងៃមួយប្រពន្ធរបស់គាត់ស្រាប់តែមានអាការៈចម្លែកកាត់ឡើងទៀតដោយនៅយប់មួយនោះពេលដែលកំពុងតែសម្រាកនៅក្នុងផ្ទះប្រពន្ធបងលីស្រាប់តែស្ទុះក្រោកឡើងហើយស្រែកខ្លាំងខ្លាំងថាចេញទៅចេញទៅកុំមកសង្កត់លើខ្លួនខ្ញុំបងលីភ័យណាស់ចាប់អង្រួនខ្លួនប្រពន្ធគាត់ហើយក៏សួរនាំថាកាត់អីកាត់អីប្រពន្ធបងលីក៏បានប្រាប់ថាគាត់បានឃើញរូបមនុស្សប្រុសខ្មៅមួយមៀតយ៉ាងធំមកសង្កត់លើខ្លួនគាត់សង្កត់កាន់តែធ្ងន់ទៅធ្ងន់ទៅធ្វើឲ្យគាត់ស្ទើរតែដកដង្ហើមមិនដល់គ្នាឮហើយបងលីចាប់ផ្ដើមភ័យទៀតហើយគាត់កាន់តែច្បាស់ក្នុងចិត្តទៀតហើយថាប្រពន្ធរបស់គាត់ច្បាស់ជាមានវិញ្ញាណអ្វីតាមមកធ្វើបាបទៀតហើយលើកនេះឆ្នាំនេះឆ្នាំសម្ដាងរបស់គាត់ហ្មងជួបគ្រប់មុខព្រឹកឡើងបងលីក៏បាននាំប្រពន្ធទៅរកគ្រូដកអំពើមួយផ្សេងទៀតដែលអ្នកភូមិល្បីតតគ្នាថាពូកែខាងដកអំពើនិងដេញប្រលឹងចេញពីខ្លួនគាត់ជាដើមដែលគាត់ធ្លាប់មានប្រវត្តិស្នាក់នៅជាមួយនឹងលោកតាសច្ចាំងម្នាក់នៅលើភ្នំត្បែងគ្រូដកអំពើម្នាក់នោះមានវ័យប្រហែលជាជាង60ឆ្នាំដូចគ្នាមកដល់ផ្ទះលោកគ្រូភ្លាមក្រាន់តែក្រឡេកមើលឃើញមុខភរិយារបស់បងលីលោកគ្រូនោះក៏បានសួរថាតើផ្ទះដែលឯងកំពុងតែរស់នៅបច្ចុប្បន្នហ្នឹងធ្លាប់មានតំណក់ដីក្តាំងជាមួយនឹងអ្នកណាឬក៏អ្នកជិតខាងដែរឬទេឆ្ងល់បណ្ដោយហេតុអីបានសួរអញ្ចឹងបងលីក៏មួយសន្ទុះហើយក៏ឆ្លើយវិញថាបើសម្រាប់ខ្លួនខ្ញុំផ្ទាល់គឺគ្មាននោះទេដោយសារតែខ្ញុំមិនសូវបាននៅផ្ទះជាប់លាប់ខ្ញុំរវល់តែចេញតែធ្វើការនៅលើកប៉ាល់ឬក៏ពេលខ្លះជាប់នៅលើកំពង់ផែរាប់សិបអាទិត្យឯណោះងាកទៅសួរប្រពន្ធបងលីវិញគាត់ក៏នឹកមិនឃើញដែរថាមានតំណក់ជាមួយអ្នកណាព្រោះការរស់នៅដូចជាធម្មតាមិនដែលមានរឿងទាស់ពាក្យសម្ដីជាមួយអ្នកណាគេធំដុំនោះឡើយក្រោយទទួលបានចម្លើយបែបនេះលោកគ្រូក៏បានគន់គូរនិងនិយាយប្រាប់ដំណើរសាច់រឿងដែលគាត់មើលឃើញប្រាប់ប្តីប្រពន្ធបងលីថាកាប់ពត់នៅក្នុងប្រវេផ្ទះដែលឯងរស់នៅសប្ដាហ៍នេះធ្លាប់មានមនុស្សបានយកកំទេចឆ្អឹងខ្មោចអាណាថាឬក៏អាចជាឆ្អឹងខ្មោចស្លាប់តៃហោយកទៅរយដាក់នៅជុំវិញផ្ទះដើម្បីឲ្យពពួកវិញ្ញាណខ្មោចទាំងអស់នោះស្ថិតនៅជាមួយនឹងម្ចាស់ផ្ទះនិងធ្វើបាបម្ចាស់ផ្ទះកុំឲ្យរស់នៅបានសេចក្តីសុខពពួកឆ្អឹងទាំងអស់នោះគឺជារបស់អពមង្គលខ្លាំងណាស់ដែលមិនគួរបណ្ដោយឲ្យមាននៅក្នុងប្រវេផ្ទះបុគ្គលណាម្នាក់នោះឡើយស្ដាប់ឮហើយបងលីហើយនឹងប្រពន្ធរបស់គាត់ភ័យខ្លាំងមែនទែនណ៎ណាក៏ភ័យដែរស្ដាប់ឮបែបហ្នឹងគាត់ក៏បានសួរថាតើមានវិធីកែខៃអីអត់លោកគ្រូលោកគ្រូនោះក៏ប្រាប់វិញថាវិធីចេតមានអីឯងត្រូវត្រៀមប្រដាប់ប្រដាធ្វើសការៈឲ្យបានគ្រប់ចំនួនជាមុនសិននិយាយចប់លោកគ្រូក៏បានយកក្រដាស់និងប៊ិចមកកត់ត្រាឈ្មោះគ្រឿងរដាប់សែនប្រេងសំខាន់សំខាន់ហុចទៅឲ្យលីដើម្បីឲ្យបងលីនឹងយកទៅតែញដើម្បីរៀបចំទទួលបានហើយបងលីក៏នាំប្រពន្ធរបស់គាត់ត្រឡប់ទៅផ្ទះវិញសិនដើម្បីរៀបចំគ្រឿងសែនតាមបណ្ដាំព្រឹកថ្ងៃបន្ទាប់លោកគ្រូក៏បានឲ្យបងលីនឹងទៅទទួលយកគាត់ទៅធ្វើពិធីដល់ផ្ទះបងលីផ្ទាល់តែម្ដង
ពេលទិញរបស់របស់គ្រប់មុខអស់ហើយហ្នឹងដែរមានដូចជាធូបទៀនស្លាមលូផ្លែឈើមន់ស្ងោស្រាសហើយនិងប្រដាប់សំខាន់សំខាន់មួយចំនួនទៀតព្រមទាំងបងលីបានដឹកលោកគ្រូនឹងមកដល់ផ្ទះលោកគ្រូក៏ចាប់ផ្ដើមធ្វើពិធីជំនាញរបស់គាត់ដោយបានរៀបចំសែនព្រេងនៅក្នុងផ្ទះនិងបានយកធូបមួយសរសៃទៅអុជហើយវាយតាមដៃជើងនិងដងខ្លួនប្រពន្ធរបស់បងលីពេលនោះប្រពន្ធបងលីស្រាប់តែស្រែកឡើងដោយការឈឺចាប់ថាអូយអូយទាំងដែលធូបនោះគ្រាន់តែវាយស្រាស្រាតែប៉ុណ្ណោះដូចចូលទៅគោះអញ្ចឹងហ្នឹងរហូតដល់ពិធីចុងក្រោយគឺការស្រោចទឹកមន្តឲ្យប្រពន្ធបងលីបន្ទាប់មកលោកគ្រូនោះក៏បានប្រគល់រូបព្រះមួយអង្គទុកយកទៅបូជានៅលើផ្ទះដើម្បីការពារពីពពួកអមនុស្សព្រមទាំងវិញ្ញាណកំណាច់ផ្សេងៗដែលមើលមិនឃើញចប់ពិធីសពគ្រប់បងលីក៏បានជូនលោកគ្រូត្រឡប់ទៅវិញតែបើក្រឡេកមើលសភាពប្រពន្ធរបស់គាត់ហាក់ដូចជាមិនតាន់ល្អណាស់ណាទេតែគាត់ក៏បានធូរស្បើយក្នុងចិត្តបន្តិចដែរព្រោះគាត់គិតថាយ៉ាងណាក៏អស់ទុកអស់ភ័យដែរបន្ទាប់ពីលោកគ្រូនោះបានធ្វើពិធីដល់ផ្ទះបែបនេះប៉ុន្មានថ្ងៃក្រោយមកបងលីក៏ដល់ថ្ងៃដែលត្រូវត្រឡប់ចូលទៅកន្លែងធ្វើការវិញតែសុកសុកឪពុកក្មេកក៏បានខលមកប្រាប់បងលីថាប្រពន្ធរបស់គាត់មានអាការៈមិនស្រួលទៀតហើយម្ដងនេះប្រពន្ធបងលីកាន់តែធ្ងន់ធ្ងរគាត់ឈរនិយាយតែម្នាក់ឯងពេលខ្លះទៀតក៏យកបាយសម្លទៅចាក់ចោលនៅគៀនផ្ទះដូចជាយកទៅសែនឲ្យនរណាគេម្នាក់អញ្ចឹងហើយពេលខ្លះទៀតនោះប្រពន្ធបងលីដើរស្រែកលោលាពេញផ្ទះដូចជាមនុស្សសតិមិនគ្រប់ធ្វើឲ្យកូនចៅខ្លាចគ្រប់គ្រប់គ្នាមានពេលខ្លះគាត់ឈរនិយាយជាមួយនរណាគេម្នាក់ក៏មិនដឹងបានលើដំណឹងដូច្នេះបងលីក៏សុំច្បាប់មេគាត់មកផ្ទះទៀតហើយមកដល់ផ្ទះលើកនេះបងលីហាក់តរតម្រេះណាស់មិនដឹងថាត្រូវទៅរកគ្រូអាគមឬក៏គ្រូពូកែពូកែកន្លែងណាទៀតទេព្រោះមួយរយៈចុងក្រោយនេះតាំងពីប្រពន្ធរបស់គាត់ត្រូវខ្មោចក្មេងចូលសណ្ឋិតមកមានប្រលឹងកាចសាហាវក្នុងផ្ទះឯប្រពន្ធរបស់គាត់ចេះតែមានអាការៈផ្ដេសផ្ដាសដូច្នេះគាត់មិនដឹងថាត្រូវទៅរកគ្រូណាមើលទៀតទេអស់គ្រូហើយកាត់ចុះកាត់ឡើងបងលីក៏នឹកឃើញទៅដល់សម្ដីគ្រូនោះថាផ្ទះដែលគាត់រស់នៅសប្ដថ្ងៃធ្លាប់មានមនុស្សបានយកកំទេចឆ្អឹងខ្មោចអនាថាឬក៏ឆ្អឹងខ្មោចស្លាប់តៃហោងយកមករយដាក់នៅជុំវិញផ្ទះដើម្បីឲ្យពពួកវិញ្ញាណខ្មោចទាំងអស់នោះស្ថិតនៅជាមួយនឹងម្ចាស់ផ្ទះកាត់ដល់ចំណុចនេះភ្លាមគាត់ក៏បានយករឿងនេះទៅសួរឪពុកម្ដាយក្មេករបស់គាត់ថាតើដីផ្ទះនេះដែលគាត់កំពុងតែរស់នៅនឹងមានប្រវត្តិយ៉ាងណាដែរកាលពីមុនសួរចោះសួរឡើងទៅឪពុកម្ដាយក្មេករបស់គាត់ប្រាប់ថាដីនេះគឺជាដីគេមរតកដូនតារបស់ភរិយាបងលីដែលបានស្លាប់ទៅមុនបងលីរៀបការមួយឆ្នាំគាត់ក៏បានបបួលកូនស្រីមកធ្វើផ្ទះរស់នៅលើនេះវិញកាលពីមុនគាត់រស់នៅក្នុងភូមិផ្សេងក្បែរនោះតែដោយដីនោះតូចពេកក៏រើផ្ទះមកសាងសង់នៅលើដីថ្មីនេះវិញប៉ុន្តែដីនេះបានមកក្រោមការច្រណែនពីបងប្អូនជីដូនមួយផ្សេងដតីទៀតព្រោះពួកគេគិតថានេះគឺជាការចែកគេមរតកដែលមិនស្មើភាពគ្នាដីនេះសំតែបានទៅលើអ្នកដែលជាកូនកូនមិនមែនត្រូវធ្លាក់ទៅលើចៅនោះទេចៅនឹងគឺជាភរិយារបស់បងលីនឹងឯងតែឪពុកម្ដាយក្មេករបស់បងលីក៏មិនដឹងថាត្រូវបងប្អូនណាម្នាក់ច្រណែនគាត់ហើយយកកំទេចឆ្អឹងខ្មោចយករឿងរ៉ាវទាំងអស់ហ្នឹងមកធ្វើបែបហ្នឹងដែរព្រោះមុនសាងសង់ផ្ទះដីនេះក៏បានសែនប្រេងធ្វើពិធីក្រុងពិលីត្រឹមត្រូវដែរកន្លែងហ្នឹងបើតាមយើងមើលរឿងមកកន្លងមកមិនថាវិញ្ញាណមានប៉ិតអីក៏ដោយថាបើដីហ្នឹងមានខ្មោចនៅហើយទោះយើងសែនធ្វើម៉េចក៏អត់ទៅដែរអាហ្នឹងគេនៅនឹងហ្មងគេដូចសែននឹងដើម្បីសុំឲ្យគេអធិស្ស្រ័យអធិស្ស្រ័យឬឲ្យគេមើលថែរក្សាអីចឹងវិញហើយបើសិនជាគេយកឆ្អឹងខ្វាយឬក៏អីនេះទៅដាក់នៅនឹងឬក៏ទៅបញ្ចុះនៅនឹងតាំងពីមុនគាត់សាងសង់ផ្ទះធ្វើដីអីដេញគេអត់ចេញទេដេញគេអត់ចឹងមែនតើយើងមានបានទៅដេញទៅយកអាឆ្អឹងនឹងរវត្តចោលវិញណាគេនៅនឹងយើងអត់ដឹងផងយើងគ្រាន់តែសែនសុំម្ចាស់ទឹកម្ចាស់ដីដើម្បីសាងសង់នឹងស្ដាប់ឮចម្លើយពីឪពុកម្ដាយក្មេកគាត់បែបនេះបងលីរៀងស្រងាក់ចិត្តបន្តិចដែរព្រោះគាត់មិនដែលដឹងសោះថាផ្ទះដែលគាត់រស់នៅជុំគ្នាជាមួយនឹងភរិយាសប្ដថ្ងៃគឺមានប្រវត្តិមិនសូវល្អបែបនេះកាលពីកំឡោះបងលីគឺជាជាងសំណង់តែក្រោយគ្រៀបការគាត់ក៏ផ្លាស់ប្ដូរមកនៅខេត្តព្រះសីហនុតាមប្រពន្ធរបស់គាត់ហើយក៏ធ្វើជាកម្មករលើកប៉ាល់តែម្ដងទៅនៅមិនសុខចិត្តបងលីក៏បានទាញទូរស័ព្ទទៅសួរម្ដាយបង្កើតដែលរស់នៅខេត្តកំពង់ស្ពឺអំពីរឿងរ៉ាវដែលបានឡើងលើភរិយារបស់គាត់ក្រោយស្ដាប់ដឹងរឿងម្ដាយបង្កើតបងលីនឹងក៏បានឡើងទៅរកកូនដល់ព្រះសិអនុភ្លាមៗដែរដើម្បីផ្ដល់យោបល់ថាតើគួរធ្វើបែបណាអញ្ចឹងណាហើយគាត់ក៏បានប្រាប់ថាគួរតែនិមន្តព្រះចៅអធិការវត្តណាមួយដើម្បីមកសូត្រមន្តរំដោះគ្រោះលើករិស័យផ្ទះនេះតែម្ដងទៅបើពិតជាមានវិញ្ញាណខ្មោចមែនគួរតែធ្វើបែបហ្នឹង
ក្រោយគិតគូរត្រូវរើគ្នាស្អែកឡើងឪពុកម្ដាយក្មេកនិងឪពុកម្ដាយបង្ការរបស់លីក៏បាននិមន្តព្រះចៅអធិការវត្តនៅជិតផ្ទះមួយអង្គឲ្យមកសូត្រមន្តលើករិស័យផ្ទះគាត់លើកនេះព្រះចៅអធិការវត្តដែលបងលីនិមន្តគឺជាព្រះអង្គដែលទៅតែនិមន្តចេញពីធុដងថ្មីថ្មីក្រាន់តែនិមន្តដល់ផ្ទះបងលីភ្លាមព្រះសង្ឃចៅអធិការមិនទាន់បាននិមន្តចូលទៅដល់បរិវេណដីផងនោះព្រះអង្គក៏មានសង្ឃដីកាទៅកាន់បងលីថាញោមរាល់ថ្ងៃញោមរស់នៅយ៉ាងម៉េចដែរផ្ទះនេះមានព្រលឹងវិញ្ញាណរស់នៅពីពេញទាំងអស់អត់តិចជាង10នាក់ទេខ្លះឈរខ្លះអង្គុយខ្លះនៅលើមាត់ចណ្ដើរខ្លះអង្គុយនៅមាត់បង្អួចខ្លះទៀតគឺឈរនៅក្បែរខ្លួនញោមតែម្ដងតាមត្រូវគឺគាត់អត់ត្រូវប្រាប់រឿងរ៉ាវទាំងអស់ហ្នឹងទេប៉ុន្តែអាត្មាឆ្ងល់ថាហេតុអីបានច្រើនម្ល៉េះហើយសួរថាម្ចាស់ផ្ទះនៅបានសុខដែរឬទេចឹងបានគាត់សួរតែម្ដងទៅទៅដូចមិនមែនកន្លែងមនុស្សនៅដូចនៅប្រជាទៅហើយពួកឆ្លនពេកហើយនៅក្នុងផ្ទះវិញប្រលឹងវិញ្ញាណខ្មៅសន្ធិដ្ឋដែលមិនត្រូវនឹងធៀបប្រពន្ធរបស់ញោមសោះតែម្ដងឮហើយបងលីបោកភ្នែកធំធំសម្លឹងមើលព្រះភ័ក្រព្រះអង្គដោយក្តីភ័យខ្លាចនឹងតបទៅវិញថាប៉ាត់មែនឬគុណម្ចាស់ខ្ញុំបកករណាមិនដែលដឹងសោះទើបតែឮគុណម្ចាស់មានសង្ឃិកានៅក្នុងថ្ងៃនេះឯងនិមន្តព្រះអង្គចូលគង់ក្នុងផ្ទះសិនគុណម្ចាស់ព្រះអង្គក៏ចាប់ផ្ដើមសូត្រធម៌លើករិស័យតាមលំដាប់នៃព្រះពុទ្ធសាសនាដែលបងលីបានក្រុងទុកបន្ទាប់មកព្រះអង្គក៏បានយកផ្ដិលនិមន្តប្រោះព្រំតាំងពីលើផ្ទះរហូតដល់ក្រៅផ្ទះនៅក្នុងគោបំណងបណ្ដេញឧបទ្រពចង្រៃក៏ដូចជាបណ្ដេញវិញ្ញាណខ្មោចដែលវិលវល់ទាំងអស់នោះចេញពីផ្ទះតែម្ដងក្រោយចាប់សັບគ្រប់ព្រះសង្ឃចៅអធិការក៏មានសន្និការប្រាប់បងលីថាប្រពន្ធបងលីកំពុងតែត្រូវពពួកវិញ្ញាណខ្មោចអនាថាខំក្រងផ្លូវចិត្តទើបបណ្ដាឲ្យមានសភាពក្នុងចិត្តនឹងមិនប្រក្រតីចេះតែគិតរវើរវីផ្ដេសផ្ដាសចំណែកឯនៅក្នុងបន្ទប់គេងលើក្បាលដំណេកគឺមានប្រលឹងខ្មៅនៅឈរគ្រប់ក្រងតែម្ដងដែលស្ថិតនៅក្នុងរូបព្រះអង្គខ្មៅដែលបងលីបានតែងពីគ្រូទាយនៅខេត្តកំពតកាលពីលើកមុននឹងឯងព្រះបដិមាខ្មោចនឹងនៅក្នុងរូបនឹងមកចឹងបានថាបងប្អូនយើងត្រូវគិតដែរពេលខ្លះឃើញរូបព្រះបដិមាដែលគេលក់តាមផ្លូវឃើញស្អាតបងប្អូនក៏តែងមកគ្រប់តែម្ដងអត់បានយកទៅប្រសិទ្ធីចឹងនឹងគ្រាន់តែជាដុំថ្មដុំឈើធម្មតាទេអត់តន់រាប់ថាជាវត្ថុស័ក្តិសិទ្ធិទេចឹងហើយយើងត្រូវតែយកទៅឆ្លងទឹកឆ្លងអីធម្មទៅបានយើងអាចយកមកគោរពនៅផ្ទះវិញបានការប៉ັດរូបនេះមិនមែនជារូបព្រះអង្គស័ក្តិសិទ្ធិអ្វីនោះទេវាគ្រាន់តែជាទេវរូបខ្មៅដែលត្រូវបានដាក់បញ្ចូលនៅវិញ្ញាណខ្មោចចាំផ្ទះម្នាក់តែប៉ុណ្ណោះអ្នកណាដែលបានយកមកដាក់នៅក្នុងផ្ទះនឹងធ្វើឲ្យប្រឡងខ្មោចផ្សេងទៀតមិនហ៊ានចូលមកក្នុងផ្ទះឬក៏ធ្វើបាបម្ចាស់វាក៏ប៉ັດមែនប៉ុន្តែយូរយូរទៅវិញ្ញាណនេះនឹងសន្ធិដ្ឋនៅជាមួយនឹងអ្នកថែរក្សាវាហើយស្រូបយកធម្មពលពីមនុស្សនោះបន្តិចម្ដងបន្តិចម្ដងដើម្បីទៅចិញ្ចឹមខ្លួនវាប្រៀបដូចជាវាកំពុងតែស៊ីមនុស្សនោះទាំងរស់វ៉ាវដូច្នេះហើយទៅថ្ងៃមុនប្រពន្ធបងលីក៏បានឃើញមនុស្សប្រុសមានធំរូបរាងខ្មៅមកសង្កត់លើខ្លួនស្ទើរតែថប់ដង្ហើមស្លាប់គឺជាម្នាក់នឹងឯងអូ my god ជាចុងក្រោយព្រះសង្ឃចៅអធិការក៏បានផ្ដល់ដំបូន្មានដល់បងលីថាត្រូវតែដកយករូបទេវរូបខ្មៅនោះយកទៅបោះចោលឲ្យឆ្ងាយនិងត្រូវរៀបចំពិធីបុណ្យទានធំមួយនៅក្នុងផ្ទះដើម្បីឧទ្ទិសបុណ្យកុសលទៅដល់ព្រលឹងខ្មៅអនាថានៅជុំវិញផ្ទះរបស់គាត់ឲ្យគេឆាប់បានទៅចាប់ជាតិឈប់នៅវល់វល់តែតោនៅតំបន់នេះទៀតបន្ទាប់មកព្រះអង្គក៏បានយកខ្សែសីមាពណ៌សមួយដុំមកសូត្រប្រសិទ្ធីហើយក៏ចងទៅលើដៃប្រពន្ធបងលីចំណែកខ្សែសីមាដែលនៅសេសសល់មួយចំណែកធំទៀតក៏បានឲ្យបងលីយកទៅចងតាមរបងជុំវិញផ្ទះដើម្បីជារនាំងការពារមិនឲ្យខ្មោចព្រាយបិសាចអាចចូលមកក្នុងផ្ទះបានទៀតឡើយចុងក្រោយព្រះអង្គក៏បានផ្ដាំឲ្យបងលីនិងគ្រូសាជាពិសេសប្រពន្ធរបស់គាត់ថាត្រូវឧស្សាហ៍ទៅវត្តធ្វើបុណ្យឧទ្ទិសកុសលជារៀងរាល់ថ្ងៃសិលនិងរាល់ពិធីបុណ្យទានប្រពៃណីជាតិធំធំកំបីអខានព្រមមានតែការធ្វើបុណ្យដាក់ទានតែប៉ុណ្ណោះដែលអាចជួយលើករិស័យនិងជួយការពារខ្លួនយើងពីពពួកអមនុស្សទាំងឡាយបានហើយការដែលពីមុនផ្ទះបងលីមិនដែលមានរឿងរ៉ាវអ្វីកើតឡើងព្រោះរិស័យមនុស្សទាំងអស់នៅក្នុងផ្ទះសុទ្ធតែឡើងខ្ពស់ល្អដោយផលបុណ្យចាស់និងផលបុណ្យថ្មីតែពេលអស់បុណ្យចាស់និងគ្មានបុណ្យថ្មីកើតឡើងទើបធ្វើឲ្យរិស័យប្រពន្ធបងលីធ្លាក់ចុះស្រឹបស្រឹបជាហេតុធ្វើឲ្យប្រលឹងវិញ្ញាណអមនុស្សអាចចូលមកជាយីបានដោយងាយស្រួលចាប់តាំងពីថ្ងៃនោះមកបងលីក៏ធ្វើតាមសម្ដីសន្និការរបស់ព្រះអង្គដោយបានយកទេវរូបខ្មៅនោះយកទៅបោះបង់ចោលនៅក្នុងទឹកសមុទ្រនិងបាននិមន្តព្រះសង្ឃមកពីវត្តផ្សេងគ្នាចំនួន10ព្រះអង្គធ្វើបុណ្យសង្ឃទានយ៉ាងធំមួយប៉ិតមែនដើម្បីឧទ្ទិសបុណ្យកុសលទៅឲ្យពពួកវិញ្ញាណខ្មោចអនាថាដែលធ្លាប់តែវល់វល់នៅផ្ទះគាត់
ក្រោយមកអ្វីៗក៏បានប្រសើរឡើងប្រពន្ធបងលីក៏ត្រឡប់មកមានស្មារតីដូចមនុស្សធម្មតាវិញបន្ទាប់មកគាត់ក៏បានបង្កើតនឹងការប្រុងប្រយ័ត្នជាងមុនដោយបានផ្ដាំឪពុកម្ដាយក្មេងគាត់ថាបើមានអ្នកណាគេមកអើតលើមនៅមុខផ្ទះឲ្យប្រញាប់ដេញគេចេញភ្លាមព្រោះយើងមើលមិនដឹងទេថាអ្នកណាស្អប់អ្នកណាស្រឡាញ់បងប្អូនយើងណាខ្លះពេញចិត្តនឹងយើងឬក៏មិនពេញចិត្តនឹងយើងដូច្នេះការពីប្រសាជាងព្យាបាលដូចក្នុងករណីនេះអញ្ចឹងដែលត្រូវបងប្អូនសេចក្ដីខ្លួនឯងយកឆ្អឹងខ្មោចអាណាថាមកពីណាមិនដឹងមកដាក់លើដីដែលសង់ផ្ទះបំណងឲ្យម្ចាស់ផ្ទះនឹងនៅមិនបានសុខតែតម្រាំតែដឹងការពិតប្រពន្ធរបស់គាត់នឹងស្ទើរតែបាត់បង់ជីវិតទៅហើយតែចង់ស្អាតបំភ្លេចមកឌីអនិយាយទៅធ្វើទៅពេញចិត្តកប់ចិត្តហ្មងនេះជំគាត់ធ្លាប់ធ្វើដូចជា6ឆ្នាំមុនហើយគាត់បានដោះចេញបើស្អាគាត់អត់ស្រឡាញ់ហើយពេញចិត្តណាស់ឥឡូវគាត់ស្មារតីធ្វើម្ដងទៀតជាមួយ DR របស់យើងគាត់ប្រើជំនួយកោសិកាសំជួយគាត់ពេលបោះចេញទៅគាត់ពិតចង់ទាំងអស់គ្នាឥឡូវមកប្រើផ្សំស្អាតខ្លាំងមែនទែនទាំងអស់គ្នាបាទកោសិកាផ្សំហើយកាត់ស្លាបទៀតទាំងអស់គ្នាអ្វីដែលសំខាន់បាទគាត់ការកាត់ស្លាបហើយអត់កាត់ចេះអត់មានស្នាមស្លាកស្នាមកន្លែងស្លាមចំអស់ហើយបាទគាត់បានមើលថែបានយ៉ាងល្អបាទរយៈពេល7ថ្ងៃនេះបាទឥឡូវបានកាត់ចេះស្អាតខ្លាំងមែនទែនបាទជីវជាតិស្អាតហើយបាទជើងចង់បានចំអស់ស្អាតជាមួយនឹងកោសិកាផ្សំបាទនៅ DR បានទាំងអស់គ្នាចំណងស្អាតយូរមួយដែលគាត់បានមួយឆ្នាំជាងຕົកបាប៊ី premium ហើយឥឡូវមកកាត់ចេះຫມត់ហើយមួយឆ្នាំហ្នឹងចំណងមួយឆ្នាំជាងមួយឆ្នាំជាងដែរធ្វើຕົកអីអត់អត់ដែរចំណងស្អាតខ្លាំងណាស់អ្នកនេះចំណងតែຕົកការធ្វើដូចជា500ជាងទេអត់ផ្លិចបាត់ហើយមួយឆ្នាំຕົកបាប៊ី premium 500ជាងឥឡូវកាត់ຫມត់ដល់អ្នកនេះຫມត់ស្អាតសាហាវហើយជំនួយវិធីជ្រើសមកមានតាមពីការជួសហ្វុកអាយមានតាមការជួសអញ្ចើមមានតាមពីការកាត់តបភ្នែកហើយនឹងកាត់តបភ្នែកខ្ញុំនាំមកមើលកាត់តបភ្នែកមួយដែលគាត់កាត់បាន4ថ្ងៃបាទតែគាត់ឈឺអត់អីអត់ណែអូបងបងបានថ្ងៃហ៎មានបាក់ថៃបាក់អីអត់អត់ឲ្យចង់ស្អាតមកឌីអបានទាំងអស់គ្នាបាទមើលភ្នែកមួយចំមុខគេបងចា